សួរតំតំណាងរាអស់លោកដែលជាប្រធានជាសមាជិកក្រុមសាឯស្រុកភូមិសម្រាប់និងចលនាអស់ជំរាបសួរលោកជំទាវសមាជិករដ្ឋសភានិងជាលោកជាគណៈកម្មការទី2និងទី5នៃរដ្ឋសភាសូមអរគុណណាស់ដែលក្រុមការងារគណបក្សសង្គ្រោះជាតិខេត្តស្វាយរៀងបានរៀបចំដល់ឱកាសឲ្យខ្ញុំជាមួយនឹងលោកធានសំស៊ីបានប្រជុំជាមួយថ្នាក់ដឹកនាំមូលដ្ឋានរបស់យើងថ្ងៃនេះជារួមគឺថ្ងៃនេះខ្ញុំចង់និយាយជាមួយបងប្អូនដែលជាថ្នាក់ដឹកនាំមូលដ្ឋាននៅពីចំណុចទី1អំពីស្ថានភាពនយោបាយបច្ចុប្បន្នទី2អំពីទិសដៅដែលយើងជាថ្នាក់ដឹកនាំមូលដ្ឋានត្រូវធ្វើទៅមុខទៀតដែលវាមួយទៅអីខ្លះចំពោះស្ថានភាពនយោបាយបច្ចុប្បន្នខ្ញុំជឿថាអស់លោកស្រីថ្នាក់ដឹកនាំមូលដ្ឋានទាំងអស់ច្បាស់ពីតាមបានហើយការមាននយោបាយដែលការវិវត្តនៅថ្ងៃនេះហើយក៏បងប្អូនជាអ្នកប្រឈមមុខផ្ទាល់ជាមួយប្រជាពលរដ្ឋចំណាយប្រជាពលរដ្ឋគេចង់ដឹងគេឆ្ងល់គេមិនទាន់យល់ពីរឿងយើងហើយគេអត់មានបានទៅសួរខ្ញុំជាមួយប្រធានសំស៊ីបានទៅសួរបងប្អូនហើយមែនទេបងប្អូនបាទជិតថ្ងៃនេះដើម្បីឲ្យច្បាស់ឲ្យស្រឡះដើម្បីបងប្អូនងាយស្រួលនឹងទៅនិយាយបន្តទៀតទៅយល់ពីតទៀតកុំឲ្យដល់ពេលណាគេសួរមកយើងមកយើងអត់មានអីឆ្លើយហើយមានអ្នកខ្លះអត់មានអីឆ្លើយដែរមិនចេះដោះសារទៀតឧទាហរណ៍គេថាគេចោទទៅមានថ្ងៃនេះចូលគេអស់ហើយចូលដល់ថ្ងៃចាំសួរមេសិនតែអត់មានចិត្តទៀតទេពីថ្ងៃទៅមានវិសាទៀតទេណាត្រូវតែឆ្លើយដូច្នេះហើយដើម្បីជាមូលដ្ឋានខ្លះដើម្បីបងប្អូនអាចនិយាយជាមួយប្រជាពលរដ្ឋឬក៏ក្រុមតទៅទៀតដែលគេចង់ចោទប្រកាន់យើងលើប្រការណានោះហើយយើងខ្ញុំសូមជំរាបជូនអំពីការវិវត្តនយោបាយថ្មីថ្មីចាប់ពីពេលយើងចូលរដ្ឋសភានេះមកយើងទាំងអស់គ្នាដឹងហើយថាគណបក្សសង្គ្រោះជាតិកើតឡើងនេះយើងដាក់អំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរក្រោកឡើងឲ្យប្រជាពលរដ្ឋខ្មែរថាព្រះអាទិត្យព្រះហើយថ្ងៃនេះហើយដល់ពេលក្រោក